ស៊ីរីនិងអ៊ីស្រាអែលបានចរចាដោយផ្ទាល់ផ្ដោតលើសន្តិសុខតាមបណ្ដោយព្រំដែនអ៊ីស្រាអែលនិងស៊ីរីកំពុងតាក់ទងគ្នាដោយផ្ទាល់ហើយក្នុងរយៈពេលប៉ុន្មានសប្តាហ៍ថ្មីៗនេះបានបើកកិច្ចប្រជុំទល់មុខគ្នាក្នុងគោលបំណងបន្ធូរបន្ថយភាពតានតឹងនិងការពារជម្លោះនៅក្នុងតំបន់ព្រំដែនរវាងសត្រូវដ៏យូរលង់នេះបើយោងតាមអង្គភាពរយទ័រនៅថ្ងៃទី28ខែឧសភានេះទំនាក់ទំនងនេះបានបង្ហាញពីការអភិវឌ្ឍយ៉ាងសំខាន់ក្នុងទំនាក់ទំនងរវាងរដ្ឋដែលមានភាគីផ្ទុយគ្នានៃជម្លោះនៅតំបន់មជ្ឈិមបូព៌ាអស់ជាច្រើនទសវត្សរ៍មកហើយខណៈដែលសហរដ្ឋអាមេរិកលើកទឹកចិត្តដល់មេដឹកនាំអ៊ីស្លាមនិយមថ្មីៗនៅទីក្រុងដាម៉ាស់ឲ្យបង្កើតទំនាក់ទំនងជាមួយអ៊ីស្រាអែលនិងឲ្យអ៊ីស្រាអែលបន្ធូរបន្ថយការទម្លាក់គ្រាប់បែកលើស៊ីរីកាលពីដើមខែនេះប្រធានាធិបតីបណ្ដោះអាសន្នស៊ីរីលោកអាមេតអាល់សារ៉ាបានបញ្ជាក់ការចរចាដោយប្រយោលជាមួយអ៊ីស្រាអែលថាលោកមានគោលបំណងដើម្បីបន្ធូរបន្ថយភាពតានតឹងយ៉ាងណាមិញអ៊ីស្រាអែលបានកាន់កាប់តំបន់ Golan Heights របស់ស៊ីរីចាប់តាំងពីសង្គ្រាមអារ៉ាប់អ៊ីស្រាអែលឆ្នាំ1967ហើយបានកាន់កាប់ទឹកដីបន្ថែមទៀតបន្ទាប់ពីការបណ្ដេញលោកអាសេតចេញពីប្រទេសកាលពីខែធ្នូ។